មានដីតែមហត្តាបងប្អូនអាចកើបលុយបានរាប់លានដុល្លារនៅក្នុងមួយឆ្នាំហើយដូចជាបងប្អូនឃើញស្រាប់អញ្ចឹងបាទស្ត្រីម្នាក់នេះគាត់មានដីតែមហិច្ឆតាទេប៉ុន្តែគាត់អាចដាំអំពៅនេះដើម្បីនាំចេញទៅលក់នៅក្រៅប្រទេសអាចចំណាយអាចចំណូលបានមួយខែមួយខែនឹងរាប់ម៉ឺនដុល្លារឯណោះហើយអំពៅគាត់នេះដែរគឺជាអំពៅពូជលក្ខណៈថាអំពៅទឹកឃ្មុំណាបងប្អូនដែលនៅមានពូជទៅនៅស្រុកគាត់ទេអញ្ចឹងហើយគាត់ដាំហើយគាត់វិចខ្ចប់យកទៅលក់នៅលើទីផ្សារនៅក្នុងផ្សារទំនើបអីទៅបានតម្លៃថ្លៃមែនទែនហើយបងប្អូនឃើញតែការវិចខ្ចប់របស់គាត់នឹងដឹងហើយគឺមានសម្បកកេះសម្បកឡាំងគេត្រឹមត្រូវហើយក្នុងមួយឡាំងនេះមានតម្លៃបាទ10ដុល្លារអញ្ចឹងបងប្អូនអាចគិតលេងៗទៅបាទពេលគាត់ប្រមូលផលម្ដងម្ដងគឺបានរាប់ពាន់រាប់ម៉ឺនឡាំងឯណោះហើយអញ្ចឹងហើយគឺលុយក្នុងលក្ខណៈថាកាប់អំពៅម្ដងម្ដងហ្នឹងគឺលក្ខណៈរាប់ឡើងចុកដៃឯណោះហើយអំពៅនេះគឺជាអំពៅពូជទឹកឃ្មុំដែលគេចូលចិត្តញ៉ាំមែនតើបងប្អូនគាត់អត់គៀបកិនជាទឹកដើម្បីធ្វើស្ករទេគឺគាត់កាប់ជាដើមដើមដើម្បីយកទៅលក់នៅក្នុងផ្សារទំនើបតែម្ដងដែលបងប្អូនឃើញស្រាប់បាទទំនងមែនតើហើយអំពៅនេះគឺមានរសជាតិផ្អែមឆ្ងាញ់រួមទៅផ្អែមម៉ែឪជាដូនជាតាផ្អែមហើយបងប្អូនគឺផ្អែមខ្លាំងមែនតើសម្រាប់បងប្អូនដែលមានដីទំនេរទុកចោលបាទអាចងាកមកដាំអំពៅទឹកឃ្មុំបែបនេះគឺអាចរកចំណូលបានច្រើនមែនតើបងប្អូនប្រសើរជាងយើងទុកដីចោលណាអាចដាំអំពៅនឹង4 10ហិកតាលេងលេងលមើលមើលគីឡូបាទបានចំណូលបានក្រែលគួរសមនឹងអាចបង្កើនការងារទៅដល់អ្នកដែលនៅក្នុងស្រុករបស់យើងហ្នឹងកុំឲ្យគាត់ចំណាកស្រុកទៅក្រៅប្រទេសផងហើយ admin បាទមានដីពីរបកីដែរបងក៏គិតដាំអំពៅគេដែរគីឡូបានលក់បានរាប់ម៉ឺនដុល្លារអញ្ចឹងណាមើលសម្រាប់បងប្អូនដែលមានដីរាប់រយហិកតាហ្នឹងអាចដាំលមើលបានហើយអំពៅនេះគឺស្រួយឆ្ងាញ់មែនទែនគឺលក្ខណៈថាពូជអំពៅទឹកឃ្មុំរបស់ចិនអញ្ចឹងហើយបានជាអំពៅហ្នឹងពណ៌ខុសគេបងប្អូនពណ៌វារៀងខ្មៅក្រហមតិចតិចអញ្ចឹងទៅហើយគឺរសជាតិហ្នឹងគឺឆ្ងាញ់មិនបាច់និយាយទេគឺនិយាយនោះទៅមិនបាច់និយាយមកដោយសារ admin បានភ្លក់ណាហើយពូជអំពៅនេះគឺដាំឆាប់ធំមែនតើបងប្អូនហើយក្នុងមួយឆ្នាំគេប្រមូលផលវាបាន2ដងឯណោះនិយាយរួមទៅពេលវាដាំហ្នឹងគឺប្រើរយៈពេលតែ6ខែទេគឺអាចកាប់បានអញ្ចឹងហើយក្នុងមួយឆ្នាំយើងអាចដាំវាបាន2ដងហើយប្រមូលផលទៅលក្ខណៈថាលុយដប់តែម្ដងហើយបងប្អូនចាប់អារម្មណ៍ទេបាទបើចាប់អារម្មណ៍បាទអាចងាកមកដាំអំពៅបានសម្រាប់បងប្អូនដែលមានដីទំនេរទុកចោលអីចឹងណាហើយបងប្អូនបាទមានចាប់អារម្មណ៍ទេនៅក្នុងវីដេអូនេះបាទគឺមានចំណុចល្អមួយត្រង់ថាគេវិចខ្ចប់បានស្អាតណាដល់ពេលគេវិចខ្ចប់ស្អាតចឹងធ្វើឲ្យទំនិញរបស់គេនឹងគឺលក់បានថ្លៃមិនថាអំពៅមិនថាអីទេសូម្បីតែបន្លែក៏ដោយបើសិនជាយើងវិចខ្ចប់លក្ខណៈស្តង់ដារបែបនេះគឺអាចលក់បានថ្លៃមែនតើគេយកវាយចូលក្នុងផ្សារទំនើបឬក៏កន្លែងផ្សារធំធំអីចឹងទៅបើសិនជាយើងលក្ខណៈច្រកថង់ធម្មតាឬក៏កាប់ចងបាច់អីទៅហើយតម្លៃរបស់វានឹងគឺតាមនឹងដែរឆ្ងល់រាប់ឆ្នាំហើយបងប្អូនទាំងអស់គ្នាបាទធ្លាប់តែទិញផ្លែវាហូបនៅផ្សារណាឥឡូវនេះយើងមកមើលតែដើមវានឹងបែបណាចេះឆ្ងល់ចាផ្លែនឹងដើមវាមិនទៅថ្ងៃនេះឃើញហើយបងប្អូនគឺដើមវាយរុំទៅធំធំបែបនេះហើយគេដាំវានៅតាមជើងភ្នំណានៅស្រុកថៃហើយសម្រាប់នៅខ្មែរនឹងមានដាំអត់ទេខ្ញុំអត់ច្បាស់ដែរប៉ុន្តែភាគច្រើនផ្លែឈើនឹងគឺនាំពីថៃមកទូវៀតណាមក៏ទិញពីថៃដែរណាបងប្អូនទាំងអស់គ្នាអាផ្លែហ្នឹងហើយមើលទៅទំនងមែនតើបងប្អូនហើយផ្លែវាទាំងចកោមទាំងចកោមបែបនេះអានេះបើសិនជាមានចំការនឹងតែត្រឹម10ហាត់អីបងប្អូនដេកចាយលុយតែម្ដងហើយដូចឃើញស្រាប់ចឹងគេចាប់ផ្ដើមបេះវាហើយគេសម្អាតដែរបងប្អូនមិនកាត់ភ្លាមយកលក់ភ្លាមគេបេះអាផ្លែណាខូចខូចចោលហើយបន្ទាប់មកគេរៀបចំដាក់កឆេដាក់លម៉អីចឹងដឹកតាមម៉ូតូអីចឹងទៅយកទៅកន្លែងថ្លឹងគីឡូលក់បងប្អូនគឺងាយស្រួលមែនតើនៅស្រុកគេឲ្យមានផលិតផលគឺលក់ធានាថាដាច់តែម្ដងដោយស្រុកយើងទេតាមស្រួលលក់អត់ចាញ់សោះអរគុណច្រើនបងប្អូនទាំងអស់គ្នាបាទកុំភ្លេចជួយ like page ក៏ដូចជា share វីដេអូនេះម្នាក់មួយផងបងប្អូនទាំងអស់គ្នាយើងមកមើលពីការផ្សាំដើមឈើបែបថ្មីណានេះជាការផ្សាំដើមខ្នោដែលនៅវៀតណាមគេផ្សាំបែបនេះក៏ដូចជានៅស្រុកថៃក៏គេផ្សាំបែបហ្នឹងដែរបងប្អូនទាំងអស់គ្នាអញ្ចឹងហើយយើងមើលតាមដានទាំងអស់គ្នាថាខ្នោដែលគេផ្សាំហើយដាំឆាប់បានផ្លែឆាប់បានផ្កាឆាប់បានផលហ្នឹងគេធ្វើបែបណាដំបូងឡើយគេត្រូវការបរោះគ្រាប់ខ្នោហ្នឹងឲ្យដុះជាដើមធំល្មមប្រហែលជាប៉ុនច្អុលដៃមកបងប្អូនបន្ទាប់ពីដល់ថ្ងៃដែលគេត្រូវផ្សាំជាមួយនឹងមែកពូជគឺគេត្រូវការកាត់វាបែបហ្នឹងកាត់បែបហ្នឹងហើយគេយកទៅផ្សាំជាមួយនឹងមែកពូជតែម្ដងអញ្ចឹងហើយនៅពេលតែវាដុះវាស៊ីសាច់គ្នាល្អទៅគេចាប់ផ្ដើមកាត់ហើយកាត់វាយកទៅដាំណាឬក៏យកមកដាក់លក់តាមទីផ្សារដែលបងប្អូនមួយមួយគេកំងអញ្ចឹងទៅហើយការធ្វើបែបនេះគឺចំណេញក្នុងការដាំដុះគឺយើងដាំឆាប់បានផលឧទាហរណ៍ថាយើងដាំធម្មតាចំណាយពេល1ឆ្នាំ2ឆ្នាំអានេះគឺប្រើពេលតែ6ខែអីទេបងប្អូនអញ្ចឹងហើយគឺលក្ខណៈថាឆាប់បានផលណាហើយការផ្សាំបែបនេះគឺយើងតម្រូវត្រូវមានដើមពូជមួយដើមដែលវាមានផ្លែផ្កាឲ្យស្រាប់អញ្ចឹងណាបងប្អូនហើយដល់បងប្អូនឃើញស្រាប់អញ្ចឹងមានអីងាយងាយបាទបន្ទាប់ពីគេរៀបចំបាទចងវាហើយរួចរាល់បែបនេះចឹងទៅបាទគេចាប់ផ្ដើមព្យួរវាទុកនៅតាមមែកតាមអីចឹងទៅបងប្អូនតម្រាំតែវាស៊ីសាច់គ្នាជាមួយនឹងដើមខ្នោដែលគេបដោះណាហើយងាយងាយមែនតើបងប្អូនទាំងអស់គ្នាបើចាប់អារម្មណ៍អាចធ្វើបានបាទសិក្សាបន្តិចទៅជាមួយអ្នកជំនាញណាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះ។ ពាក្យចាស់លោកពោលថាបើសិនជាយើងលូកប្រហុកគឺលូកឲ្យកប់ក្លៀកតែម្ដងកុំស្ទាក់ស្ទើរក្នុងការលូកព្រោះថាលូកទៅទោះយើងលូកតិចលូកច្រើនគឺស្អុយដៃដូចតែគ្នាទេអញ្ចឹងហើយបងប្អូនទាំងអស់គ្នាបើសិនជាយើងរស់នៅស្រុកស្រែចម្ការអញ្ចឹងយើងកុំខ្ជិលយើងគួរតែឧស្សាហ៍ណាព្យាយាមដាំដុះដំណាំគ្រប់មុខនៅជុំវិញផ្ទះរបស់យើងតាមលទ្ធភាពដែលអាចធ្វើបានគឺល្អមែនទែនហើយបើសិនជាបងប្អូនរស់នៅស្រុកស្រែចម្ការហើយចេះរៀបចំភូមិបករបស់យើងឲ្យស្អាតដូចនៅក្នុងវីដេអូនេះទៅដឹងតែល្អមិនទេបងប្អូនហើយលក្ខណៈថាស្រែឲ្យចំស្រែក្រុងឲ្យចំក្រុងណាឃើញថាទំនងមែនទែនបើសិនជាបងប្អូនទាំងអស់គ្នាមានដីទំនេរធំធំក៏ដូចជាមានទីធ្លាស្រស់ស្អាតអីណាអាចរៀបចំតាមក្នុងវីដេអូនេះទៅឃើញថាគឺទំនងមែនទែនគួរឲ្យចង់រស់នៅតែម្ដងណាបងប្អូនទាំងអស់គ្នាហើយកុំភ្លេចបាទជួយ follow page ក៏ដូចជា share វីដេអូនេះម្នាក់មួយផងណាបងប្អូនទាំងអស់គ្នាគ្រាន់តែបងប្អូនទាំងអស់គ្នាចំណាយពេល1នាទីទៅ2នាទីសម្រាប់ចំណេះដឹងផ្នែកកសិកម្មនេះក៏បងប្អូនអត់ខាតអីដែរហើយថ្ងៃនេះគឺមិនណែនាំបងប្អូនពីក្រូចថ្លុងប្រភេទដែលគេដាំដុះនៅវៀតណាមណាគឺផ្លែរបស់វាពណ៌ក្រហមឆ្អិនឆ្អៅតែម្ដងបងប្អូនទាំងអស់គ្នាបើសម្រាប់បងប្អូនមិនដឹងទេបើសម្រាប់ខ្ញុំប្លែកតែម្ដងដោយសារមិនដែលឃើញពីមុនមកណាហើយសម្រាប់ក្រូចថ្លុងនេះដែរគឺគេលក់បានថ្លៃមែនតែនបងប្អូនគឺវាថ្លៃជាងក្រូចថ្លុងធម្មតាដោយសារវាមានពណ៌ក្រហមណាអញ្ចឹងហើយគេទិញសម្រាប់យកទៅសែនយកហុងស៊ុយឬក៏យកទៅញ៉ាំអីចឹងទៅវាជារឿងធម្មតាទេបច្ចេកទេសកសិកម្មនៅស្រុកគេគឺគេជឿនលឿនពីមួយថ្ងៃទៅមួយថ្ងៃគេព្យាយាមសិក្សាស្វែងយល់ក៏ដូចជាស្រាវជ្រាវអីផ្សេងផ្សេងសម្រាប់មកអភិវឌ្ឍខ្លួនគេណាអញ្ចឹងហើយបងប្អូនយើងទាំងអស់គ្នាដែលនៅក្នុងស្រុកប្រកបរបរជាអ្នកកសិកម្មគួរតែសិក្សាឲ្យបានច្រើនពីផ្នែកកសិកម្មនេះអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូនេះបងប្អូនទាំងអស់គ្នាមានស្គាល់ដើមចេកមួយប្រភេទនេះទេបងប្អូនដើមចេកមួយប្រភេទនេះគឺចម្លែកខុសគេគឺខុសពីចេកធម្មតារបស់យើងដាំដុះនៅក្នុងស្រុកណាហើយសន្តានដើមរបស់វាគឺស្តៀងនឹងដើមឈូករ័ត្នចឹងបងប្អូនគឺគល់ទៅស្ដួចចេញផ្កាឡើងលើតែម្ដងហើយចេកនេះដែរឃើញមានដាំដុះនៅស្រុកថៃណាហើយសម្រាប់នៅស្រុកយើងគឺមិនដឹងថាមានដាំដុះដែរឬអត់ទេហើយបើសិនជាមានបងប្អូនទាំងអស់គ្នាជួយ comment ម្នាក់មួយផងហើយចេកនេះមានឈ្មោះអ្វីប្រភពមកពីណាអីចឹងណាបងប្អូនទាំងអស់គ្នាគឺ comment ប្រាប់បងប្អូនយើងដែលមិនដែលស្គាល់ក៏ដូចជាខ្ញុំបាទដែលមិនដែលស្គាល់ផងឃើញថាដើមរបស់វាគឺទំនងមែនតើបងប្អូនហើយសន្តានវាដូចខ្ញុំនិយាយមិនអញ្ចឹងគឺស្តៀងដើមឈូករ័ត្នគឺលក្ខណៈថាចេញដើមត្រង់ធ្លុយទៅលើតែម្ដងបន្ទាប់មកបានចេញផ្កាចេញសយងមកគឺចេញផ្លែតែម្ដងហើយធាងរបស់វាគឺធាងចេកហ្នឹងរៀងរឹងគួរសមបងប្អូនជារួមទៅរៀងរឹងគួរសមណាហើយឥឡូវនេះគេចាប់ផ្ដើមកាត់ដើម្បីយកផ្លែរបស់វានឹងគឺចាប់ផ្ដើមកាប់ប្រលំតែម្ដងឃើញថាដើមរឹងគ្រាន់បើបងប្អូនគឺឡើងលើត្រង់ភ្លឹងតែម្ដងហើយបើសិនជាបងប្អូនយើងនៅក្នុងស្រុកបើយើងមានពូជចេកប្រភេទនេះអាចនឹងចែកទៅដល់បងប្អូនយើងណាដែលគាត់ចង់ដាំណាហើយដាំលក្ខណៈលំអក៏បានលក្ខណៈយកផ្លែយកផ្កាក៏បានដែរដោយសារឃើញថាចេកនេះសន្តានរបស់វាគឺទំនងស្រស់ស្អាតក្នុងការដាំហើយមិនដឹងរសជាតិអ្ម៉េចទេដោយសារមិនដែលបានហូបបើគ្រាន់តែឃើញនៅក្នុងវីដេអូហ្នឹងផ្លែរបស់វាដូចជាចេកគ្រាប់ចឹងណាបងប្អូនមានគ្រាប់នៅខាងក្នុងដែរបើគ្រាន់ថាមិនដឹងថាចេកនេះមានឈ្មោះអ្វីអញ្ចឹងហើយម្ដងហើយម្ដងទៀតគឺសួរបងប្អូនអ្នកដែលធ្លាប់ស្គាល់ឬក៏មានចេកនេះដាំដុះគឺ comment ប្រាប់បងប្អូនយើងម្នាក់មួយផងបងប្អូនទាំងអស់គ្នាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះតាំងពីដើមដល់ចប់កុំភ្លេចជួយ share វីដេអូនេះម្នាក់មួយផងណាបងប្អូនទាំងអស់គ្នា។